សួស្តីអ្នកនរគ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីហើយវីដេអូថ្ងៃនេះគឺខ្ញុំនឹងមកធ្វើការ reaction ទៅលើបទរបស់ Chee David បាទបទរបស់គាត់ក៏មានចំណងជើងថាចាក់កពាត់ហើយមកជាមួយនឹង Official Music Video ផងដែរ So yeah តោះកុំឲ្យខាតពេលយូរយើងទៅតាមដានទស្សនៈរបស់គ្នា All right Let's go Whoa Yeah Ooh. Ooh. Chapon tit chapon tit. Ma. Okay. Hmm. The bass is so classic, man. Ooh. Huh. អ្នកទាំងអស់គ្នាមានស្ដាប់ឬសលេងអីអត់ H H លើសម្លេងដូចមិនខ្មិចទេនេះបាទអ្នកទាំងអស់គ្នាស្ដាប់ឮដូចខ្ញុំអត់បាទខ្ញុំឮតាអាចបាទអ្នកទាំងអស់គ្នាស្ដាប់ឮដូចខ្ញុំអត់បាទខ្ញុំឮស្ដាប់ប្រហែលដងក៏នៅតែឮដូចអាចโอเคต่อ Give it back to the track welcome to new century me by like มันจุ่มไลค์ baby i'm a do me ก็รู้ผลกําหึดับบังกบเลยตอนนี้ชอบบํานองที่ตรายแต่2ตุลมองในปาทุลีโอเคបាទគឺថាខ្ញុំស្រឡាញ់ lyric នេះមែនតើបាទមិនមែនគ្រប់គ្នាចង់ឃើញយើងបានល្អទេមិនឃើញមិនមែនគ្រប់គ្នាចង់ឃើញយើងលាតសន្ធឹងទេបាទមិនមែនគ្រប់គ្នាចង់ឃើញយើងជោគជ័យទេបាទ wow ពាក្យនេះគឺ touching មែនតើគឺមាន like deep meaning មែនតើមានអត្ថន័យជ្រាលជ្រៅមែនតើបាទអ្នករាល់គ្នាខ្ញុំគិតថាអ្នករាល់គ្នាគួរទៅយល់ហើយបាទមិនមែនមនុស្សគ្រប់គ្នាឃើញយើងដែលសប្បាយចិត្តនឹងឃើញយើងបានជោគជ័យឬក៏បានល្អបានអីទេបាទស៊ីជម្រៅមែនតើបាទអូខេតោះតទៅទៀតគឺថាបទរបស់ជីវិតមកបទនេះគឺសប្បាយរួមគឺលក្ខណៈថាទៅរហូតគឺជក់មែនតើបាទ Yeah I like the beat and the flow Yeah គឺថាខ្ញុំមានអារម្មណ៍ថាគាត់ keep the flow it's like the same flow វាទៅតឺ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 បាទគឺថាវាទៅអញ្ចឹងរហូតហើយស្មើហើយគឺថា very nice មែនតើហើយជាមួយនឹង lyrics គឺមានអត្ថន័យមែនតើ Okay តោះតទៅទៀតBaby I'm a do me ก็รุมเลือกเลือกกุมหึงจับเป็นกบเลือกทอร์นีจบบมเลือกเลือกแต่สองตัวลมอ่องในปัตทุลีโอเคบ่าจบบมนอลคือត្រូវតែសងទួលំអងនៃបាក់តេរីបាទចពាក់ដីគឺថាត្រូវសងដីបាទចពាក់ធូលីត្រូវសងធូលីចពាក់លុយត្រូវសងលុយចពាក់អីក៏ដោយគឺត្រូវតែសងអូខេអូខេតាYeah.
คบ่าញោមកន្លែងប្លង់ដែលគាត់ស្លៀកពាក់ជប៉ុនញោមអត់ដឹងថាគាត់ចង់មានអត្តន័យយ៉ាងណាដែរប៉ុន្តែវាដូចផ្លែកម្យ៉ាងអញ្ចឹងណាបាទគឺថាខ្ញុំគិតថាគាត់យកមកឆ្នៃឲ្យវាផ្លែកអញ្ចឹងណាស្លៀកពាក់បែបជប៉ុនអីបាទមិនដឹងថាទីតាំងគាត់ទៅថតនេះថតនៅណាទេបាទមានអសរជប៉ុនមានអីហើយការស្លៀកពាក់មាននារីនៅ background នៅអីគឺស្លៀកពាក់ជប៉ុនចេញមកគឺថាយ៉ាគឺផ្លែកបាទប៉ុន្តែអត់ដឹងថាគាត់ចង់មានអត្តន័យយ៉ាងណានៅក្នុងឈុតហ្នឹងក៏ខ្ញុំអត់ដឹងដែរអូខេតោះប៉ុន្តែគាត់នឹងថាយេវាប្លែកមើលទៅ interesting មែនដែរអូខេតោះយ៉ាdang ba oh my god ba មកបាត់នេះគឺថាលក្ខណៈថា the beat is so dope ba គឺថាលក្ខណៈថារួមសុបាយមែនតើហើយវាទៅអញ្ចឹងលោទៅរហូតស្មើរហូតអញ្ចឹងណា flow របស់គាត់ណាបាទគឺថា very nice មែនតើហើយជាមួយនឹង lyrics បាទដូចដែលអ្នកទាំងអស់គ្នាស្ដាប់បានហើយបាទគឺខ្ញុំចាប់អារម្មណ៍ជាងគេកន្លែងថាមិនមែនមនុស្សទាំងអស់ចង់ឃើញយើងល្អសុបាយចិត្តនឹងឃើញយើងបានល្អបានជោគជ័យបានលាតសន្ធឹងបានអីចឹងណាបើសិនជាយើងមិនខ្លាំងបើសិនជាយើងមិនពង្រឹងសមត្ថភាពខ្លួនឯងឲ្យខ្លាំងទេគេប្រកាសជាអាចថាបែងជើងឬក៏មិនអីមិនបាទនេះបើតាមការយល់ឃើញរបស់ខ្ញុំនៅក្នុង lyric របស់គាត់បាទប៉ុន្តែកន្លែងហ្នឹងគឺខ្ញុំគិតថាល្អមែនតើវាជាសារមួយដ៏ល្អមែនតើអញ្ចឹងអ្នកទាំងអស់គ្នាបាទយើងត្រូវតែពង្រឹងសមត្ថភាពខ្លួនឯងឲ្យខ្លាំងអញ្ចឹងបើទោះជាមានអ្នកណាចង់ប៉ែងជើងឬក៏ចង់ចាក់យើងពីក្រោយខ្នងឬក៏ចង់ធ្វើអីមួយមិនល្អដាក់យើងក៏យើងនៅតែតាំងជំហរបានដែរបាទដោយសារអីសមត្ថភាពយើងខ្លាំង you never get down បាទ you never get down បាទអញ្ចឹងបើទោះជាយើងប្រងធ្លាក់អីដោយសារតែសមត្ថភាពយើងគឺយើងអាចទាញខ្លួនឯងឡើងមកវិញបាទអញ្ចឹងគឺយើងរឹងមាំគ្មានអ្នកណាអាចបំបាក់បានទេYep. Okay, បាទអរគុណខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសង្ឃឹមថាអ្នកនរអគ្នាចូលចិត្តនៅពេលនេះខ្ញុំបាទបងរត់លាសិនហើយ I'll see you guys in the next video.